ការរស់ឡើងវិញនៃអរិយធម៌រុងរឿងអឺរ៉ុបនៅសតវត្សទី16នៅក្នុងសតវត្សទី16នឹងទី16នៅពេលដែលអេស្ប៉ាញកំពុងតែវាទីពង្រីកអាណានិគមទៅលើទ្វីបអាមេរិកដែលគេហៅថាដែនដីថ្មីនៅអឺរ៉ុបដែលជាដែនដីចាស់អេណេះវិញគេបានស្គាល់នូវការវិវត្តដ៏សំខាន់មួយគឺការវិវត្តខាងវប្បធម៌ដែលគេឲ្យឈ្មោះតាមភាសាបារាំងថា ឡារ៉ូនីសងពីប្រធាននៅពេលនោះអឺរ៉ុបបានចាប់ផ្ដើមស្គាល់ឡើងវិញនៅវប្បធម៌រុងរឿងដែលគេធ្លាប់មានកាលពីក្នុងសម័យបុរាណហើយដែលត្រូវរលាយបាត់បង់ស្ទើរតែបាត់សូន្យនៅក្រោយពេលដែលការដួលរលំនៃចក្រភពរ៉ូមយើងដឹងហើយថានៅក្រោយការដួលរលំនៃចក្រភពរ៉ូមនៅសតវត្សទី5តំបន់អឺរ៉ុបដែលធ្លាប់តែស្ថិតនៅក្នុងមហារដ្ឋតែមួយគឺចក្រភពរ៉ូមត្រូវបានបំបែកទៅជានគរផ្សេងៗគ្នា ហើយនគរអស់ទាំងនោះបានចំណាយពេលច្រើនទៅលើការធ្វើសង្គ្រាមរវាងគ្នានឹងគ្នាឬធ្វើសង្គ្រាមដណ្ដើមអំណាចផ្ទៃក្នុងនគររបស់ខ្លួនអឺរ៉ុបត្រូវធ្លាក់ក្នុងភាពអនាធិបតេយ្យសេដ្ឋកិច្ចត្រូវខ្ទេចខ្ទាំប្រជាជនគ្មានសុខសន្តិភាពនិងគ្មានការអប់រំដែលជាហេតុធ្វើឲ្យវប្បធម៌ដ៏រុងរឿងកាលពីមុនត្រូវរលាយបាត់បង់បន្តិចម្ដងៗរហូតធ្លាក់ក្នុងដំណាក់កាលមួយដែលអ្នកប្រវត្តិសាស្ត្រឲ្យឈ្មោះថា យុគខ្មៅងងឹតនៅឆ្នាំ1401កើតដ៏សំខាន់មួយដែលធ្វើឲ្យយុគខ្មៅងងឹតនៅអឺរ៉ុបចាប់ផ្ដើមទទួលពន្លឺឡើងវិញចក្រភពអូតូម៉ង់របស់ពួកទូគីបានវាយផ្ដួលរលំទីក្រុងកុងស្តង់ទីណូបដែលជារាជធានីនៃចក្រភពប៊ីសង់តាំងដែលជាអតីតចក្រភពរ៉ូមខាងកើតអ្នកប្រាជ្ញជាច្រើនរបស់ប៊ីសង់តាំងក៏បាននាំគ្នា រត់ភៀសខ្លួនទៅកាន់អឺរ៉ុបដោយនាំយកទៅជាមួយនៅឯកសារល្អៗដែលបន្សល់ទុកពីអ្នកប្រាជ្ញក្រិចសម័យបុរាណអ្នកប្រាជ្ញនិងឯកសារក្រិចទាំងនេះហើយដែលជាគ្រឹះដ៏សំខាន់មួយដែលនាំទៅរកការស្ដារឡើងវិញនៃវប្បធម៌ដ៏រុងរឿងនៅអឺរ៉ុបហើយនៅឆ្នាំ 1483ត្រូវបានអ្នកប្រវត្តិសាស្ត្រអឺរ៉ុបជាពិសេសអ្នកប្រវត្តិសាស្ត្របារាំងចាត់ទុកថា គឺជាឆ្នាំចុងក្រោយនៃយុគសម័យកណ្ដាលនិងជាឆ្នាំចាប់ផ្ដើមនៃសម័យកាលរឺនីសង់ប្រទេសដែលដើរតួនាទីសំខាន់បំផុតនៅក្នុងការធ្វើឲ្យរស់ឡើងវិញនៃវប្បធម៌រុងរឿងនេះគឺអ៊ីតាលីគេសង្កេតឃើញថាអ្នកប្រាជ្ញល្បីៗទាំងខាងសិល្បៈស្ថាបត្យកម្មទស្សនវិជ្ជានយោបាយហិរញ្ញវត្ថុនិងតារាសាស្ត្រភាគច្រើនចេញមកពីអ៊ីតាលីមៃឃែលអង់រ៉ាហ្វែលលីអូណាតដេវីស៊ីដែលត្រូវបានគេចាត់ទុកថា គឺជាវិចិត្រករដែលមានស្នាដៃឆ្នើមបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគឺពូកែខាងចម្លាក់គំនូរស្ថាបត្យកម្មនិងវិស្វកម្មសុទ្ធសឹងតែជាអ្នកប្រាជ្ញអ៊ីតាលីរហូតមកទល់នឹងសប្តាហ៍នេះនៅក្នុងមួយថ្ងៃមួយថ្ងៃគេឃើញមានហ្វូមូណូណែនណាន់តាមនាំគ្នាឈោតម្រង់ជួចចាំមើលរូបគំនូរម៉ូណាលីសាដែលគូដោយ លីអូណាតដេវីនស៊ីហើយដែលគេបានដាក់តាំងនៅក្នុងសារមន្ទីរនៅទីក្រុងប៉ារីសចំណែកអែមម៉ៃឃើលអេកវិញក្រៅពីគំនូរនិងចម្លាក់បានបន្សល់ទុកនៅស្នាដៃស្ថាបត្យកម្មដ៏ល្បីជាច្រើនជាពិសេសគឺវិហារនៅបូរីវ៉ាទីកង់ហើយត្រូវបានគេចម្លងតាមនៅក្នុងការសាងសង់អគារជាច្រើនផ្សេងទៀតរួមមានវិហារសិនភូលនៅអង់គ្លេសនិងវិហារកាពីតូលរបស់សហរដ្ឋអាមេរិកជាដើម អ្នកប្រាជ្ញមួយចំនួនរបស់អ៊ីតាលីនាសម័យរេណេសង់គឺទស្សនវិទូនយោបាយឈ្មោះម៉ៃឆៃវីលីបាននិពន្ធសៀវភៅមួយក្បាលដែលល្បីសរសើររហូតមកដល់សព្វថ្ងៃនេះគឺសៀវភៅដែលមានចំណងជើងជាភាសាបារាំងថា Le Prince នៅក្នុងសៀវភៅនេះលោកបានសរសេរអំពីរបៀបដឹកនាំរដ្ឋដោយប្រើប្រាជ្ញាផងប្រើកម្លាំងផងនិងប្រើកលល្បិចផងបើតាម Mark Chaivili មេដឹកនាំរដ្ឋត្រូវតែចេះប្រើកម្លាំងដូចជាសត្វតោនិងចេះ ក្រឡេចក្រឡាច់ដូចជាសត្វកញ្ជ្រោងក៏ប៉ុន្តែកម្លាំងនិងភាពក្រឡេចក្រឡាច់នេះមិនមែនដើម្បីគ្រាន់តែរក្សាអំណាចយកមកបំពេញប្រយោជន៍ផ្ទាល់ខ្លួននោះទេគឺដើម្បីរក្សាអំណាចយកទៅបំរើផលប្រយោជន៍របស់ប្រជាជនទូទៅរដ្ឋអាចរំលោភច្បាប់ឬធ្វើនៅទង្វើដែលគ្មានសីលធម៌បើសិនជាវាចាំបាច់ដើម្បីផលប្រយោជន៍ជាតិគោលគំនិតរបស់លោកគឺត្រូវបានអ្នករិះគន់ខ្លះ ថាជាគំនិតនយោបាយដែលគ្មានសិលធម៌ក៏ប៉ុន្តែខ្លះទៀតយល់ថាវាគឺជាគំនិតនយោបាយដែលមានលក្ខណៈពិតប្រាកដមកទល់នឹងពេលបច្ចុប្បន្ននេះសៀវភៅរបស់លោកនៅតែជាសៀវភៅគូលដែលគេយកមកបង្រៀននៅស្ទើរតែគ្រប់សាលាវិទ្យាសាស្ត្រនយោបាយនៅសតវត្សទី16ចលនារឺណាសៀដែលចាប់កំណើតនៅអ៊ីតាលីបានជាពន្លឺបន្តិចម្ដងៗទៅដល់បណ្ដាប្រទេសផ្សេងៗទៀតនៅទូទាំងតំបន់អឺរ៉ុប
rob chap tang pi espany barang alamong nung angle rohot dal te polony ne chnam 1543 dara vitu polony mne chmuoh nicolas copernic dal thlop ban te saksa ne italy ban chinh phsai ne sephau muoy ampi trisdai thmey nei dara sah dal trou ban ke chat tok tha keu chea padivat nei ka yol dang robas monuh te leu chakraval tang pi dam rohot mok monuh knong samai boran yol tha phan dai keu chea chamnach kandal nei chakraval krup avai avai tieng os ne leu phan dai tieng prechan ព្រះអាទិត្យនឹងគ្រប់កាយទាំងអស់សុទ្ធតែធ្វើដំណើរជុំវិញផែនដីនីកូឡាស់ដែលចំណាយពេលរាប់ឆ្នាំសិក្សាអំពីតារាសាស្ត្របានបង្កើតនៅទ្រឹស្ដីថ្មីស្រឡាងមួយគឺថាមិនមែនព្រះអាទិត្យទេដែលវិលជុំវិញផែនដីគឺផែនដីវិញទេដែលវិលជុំវិញព្រះអាទិត្យហេតុដែលគេមើលទៅហាក់បីដូចជាព្រះអាទិត្យនឹងអ្វីៗទាំងអស់នៅលើផែនដីវិលជុំវិញផែនដីតាមការពិតគឺដោយសារតែផែនដីវិលជុំវិញខ្លួនឯង ក្នុងមួយជុំមួយជុំមានរយៈពេលមួយខែបួនម៉ោងតាមទ្រឹស្ដីរបស់លោកកូភេនីកផែនដីគ្រាន់តែជាភពមួយក្នុងចំណោមភពជាច្រើនផ្សេងទៀតតែប៉ុណ្ណោះហើយមិនមែនជាចំណុចកណ្ដាលនៃចក្រវាឡដោយដែលគេធ្លាប់ជឿពីមុនមកនោះទេទ្រឹស្ដីរបស់នីកូឡាកូភេនីកគឺជាចំណុចចាប់ផ្ដើមនៃតារាសាស្ត្រសម័យទំនើបក៏ប៉ុន្តែវាផ្ទុយទៅនឹងជំនឿរបស់វិហារកាតូលិកនាសម័យកាលនោះ ហេតុដូច្នេះហើយបានជាកូភេនីករងចាំរហូតដល់ដង្ហើមចុងក្រោយនៃជីវិតរបស់លោកទើបចេញផ្សាយសៀវភៅស្ដីពីបដិវត្តន៍នៃតារាសាស្ត្រនិយាយអំពីវិហារកាតូលិកយុគសម័យរេណេសាំងគឺជាយុគសម័យដែលមានការបែកបាក់នៃគ្រឹះសាសនានិកាយកាតូលិកផងដែរយើងដឹងហើយថានៅពេលដែលចក្រភពរ៉ូមត្រូវបានពុះចែកជាគ្រឹះសាសនាត្រូវបានបែកបាក់ជាពីនិកាយរួចមកហើយគឺនិកាយអូទូដកនៅក្នុងចក្រភពរ៉ូមខាងកើត ឬចក្រភពប៊ីសង់តាំងនិងនិកាយកាតូលិកនៅចក្រភពរ៉ូមខាងលិចឬអឺរ៉ុបខាងលិចក្រោយពេលចក្រភពរ៉ូមខាងលិចដួលរលំខ្ចាត់ខ្ចាយទៅជានគរផ្សេងៗគ្នាគ្រប់នគរទាំងអស់នៅអឺរ៉ុបខាងលិចនៅតែបន្តស្ថិតក្រោមអំណាចនៃវិហារកាតូលិកដដែលដែលមានសម្ដេចបាតនៅទីក្រុងរ៉ូមគឺជាអ្នកមានអំណាចកំពូលខាងសាសនាក៏ប៉ុន្តែនៅឆ្នាំ 1517បបិជិកាតូលិកអាល្លឺម៉ង់ម្នាក់ដែលមានឈ្មោះថាម៉ាទីនលូធែរ គូបញ្ជាថាចំណុចនេះសូមកំយល់ច្រឡំជាមួយនឹងម៉ាទីនលូធើឃីងដែលជាសកម្មជនការពារសិទ្ធិជនជាតិស្បែកខ្មៅនៅអាមេរិកដែលលោកបានចេញមុខជាសាធារណៈរិះគន់សេចក្តីបង្រៀនរចនាសម្ព័ន្ធនិងរបៀបដឹកនាំរបស់សម្ដេចបាតព្រមទាំងបានទាមទារឲ្យធ្វើកំណែទម្រង់ស៊ីជ្រៅនៃវិហារកាតូលិកនៅឆ្នាំ 1521ម៉ាទីនលូធើត្រូវបានសម្ដេចបាតបណ្ឌិតចេញពីវិហារកាតូលិកត្រូវបានអធិរាជឆាលីសឃ្វីនចាត់ទុកថាជាឧទាមក្រៅច្បាប់ក៏ប៉ុន្តែគំនិតរបស់ម៉ាទីនបានទទួលនៅការគ្រប់គ្រងកាន់តែច្រើនហើយចលនាប្រឆាំងនឹងថ្នាក់ដឹកនាំវិហារកាតូលិកនេះចេះតែបន្តរីករាលដាលកាន់តែធំឡើងរហូតបង្កើតទៅជានិកាយមួយថ្មីទៀតដែលគេឲ្យឈ្មោះថាប្រូតេស្តង់ដោយសារតែពួកគេគឺជាអ្នកតវ៉ាប្រឆាំងនិងអំណាចរបស់សម្ដេចបាបនិងសេចក្តីបង្រៀនជាទូទៅរបស់វិហារកាតូលិកនៅឆ្នាំ 1534នៅអង់គ្លេសដែលស្ថិតក្រោមអំណាចរបស់សម្ដេចបាបដែលនោះព្រះបាទហង់រី២8ចងលែងព្រះមហេសីរបស់ព្រះអង្គក៏ប៉ុន្តែសម្ដេចបាបមិនអនុញ្ញាតព្រះបាទហង់រី២8ក៏បានផ្ដាច់ខ្លួនចេញពីអំណាចរបស់សម្ដេចបាបដោយបានបង្កើតជានិកាយថ្មីមួយទៀតសម្រាប់អង់គ្លេសគឺនិកាយអង់លីខែនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះវិហារគ្រឹះសាសនានិកាយ អង់គ្លេសនៅតែត្រូវកាត់ផ្ដាច់ពីអំណាចរបស់សម្ដេចបាបប្រមុខដឹកនាំវិហារអង់គ្លេសគឺជាព្រះមហាក្សត្រអង់គ្លេស